សូមមកអញ្ជើញទៅដល់អឺចេតិយដែលនៅខាងកើតព្រះវិហារបាទទៅដល់ចេតិយខាងកើតនៃព្រះវិហារអង្គកឋិនទី2គឺទាយកសឹងអកសាងធីយិកាសឹងទីកែវព្រមទាំងកូនចៅនិងពុទ្ធបរិស័ទសូមគោរពអញ្ជើញជាបន្តបើសិនជាឃើញថាពុទ្ធបរិស័ទយើងច្រើនសូមក្រុមឆាយាក៏ដូចជាអង្គកឋិនទី1សូមធ្វើដំណើរទៅខាងមុខបន្តិចទៀតខាងក្រោយចង្អៀតហើយសូមអញ្ជើញទៅខាងមុខបន្តិចទៀតបាទអង្គកឋិនទី4គឺលោកតាបាសកសឹងឈួននិងបាសិកាយើងទីគឹមលេងព្រមទាំងកូនចៅនិងពុទ្ធបរិស័ទសូមគោរពអញ្ជើញសូមកឋិនដែលនៅខាងមុខហ្នឹងសូមធ្វើដំណើរទៅខាងមុខបន្តិចទៀតពីប្រុសនៅខាងក្រោយនៅចង្អៀតនៅឡើយទេអង្គកឋិនទី5គឺឧត្តមសេនីយ៍ត្រីគៀងរិនព្រមទាំងកូនចៅដែលនៅភូមិកញ្ចុងផ្សារសូមគ្រប់អញ្ជើញដើម្បីប្រតិសិនព្រះវិហារវត្តសាមគ្គីមុនីសុវណ្ណទីដែរទទឹងនេះយើងដូច្នេះការរៀបចំនៅរបៀបសិលធម៌ក៏បានមានរបៀបរៀបរយទៅហើយដូច្នេះសូមចាប់ដើមដល់ហើយអង្គកឋិនទានដើម្បីប្រតិសិនព្រះវិហារនៃវត្តសាមគ្គីមុនីសុវណ្ណទីដែរទទឹងនេះយើងដែលព្រះសង្ឃលោកបានខំចាំព្រះវស្សាអស់រយៈកាល3ខែនាមដល់សីមាវត្តដែរទទឹងនេះយើងដូច្នេះថ្ងៃនេះគឺជាថ្ងៃមួយដែលប្រកបទៅដោយនក្ខ បាទសូមក្រុមអញ្ជើញគណៈកម្មការដែលមានតួនាទីក្នុងការរៀបចំនោះនឹងការព្រះវិហារដើម្បីរៀបចំទុកដាក់នៅអង្គកឋិនទានក៏ដូចជា